ាទជំរាបសួរសួស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាបាទអ្នកដែលកំពុងតែស្វែងរកមេរៀនភាសាខ្មែរមានប្រយោជន៍ជាពិសេសភាសាខ្មែរថ្នាក់ទី3អរគុណបាទអញ្ចឹងថ្ងៃនេះយើងរៀនដល់មេរៀនទី18អរគុណណាបាទគាត់អានចំណងជើងបានទេតើអ្វីទៅជាចំណងជើងមេរៀនទី18បាទកិច្ចការយើងនៅផ្ទះគុណគុណដឹងខ្លះនៅអ្វីទៅដែលយើងធ្វើនៅផ្ទះជួយកិច្ចការងារអីគេបាទជួយកិច្ចការងារពុកម៉ែពុកម្ដាយយើងណាបាទអញ្ចឹងគុណគុណត្រូវច្បាស់ថាអីគេកិច្ចការបាទអ្វីទៅកិច្ចការគុណអឺលោកគូចង់ឲ្យគុណបញ្យោពាក្យគុណឆ្លើយត្រូវហើយអានោះគឺជាកិច្ចការប៉ុន្តែបញ្យោពាក្យសិនកិច្ចការនឹងសំដៅទៅលើអីកិច្ចការនឹងសំដៅលើអីគុណគុណអាចប្រាប់ខ្លួនឲ្យខ្លីៗបានដែរបាទការងារអញ្ចឹងការនឹងដូចជាការងារដែរកិច្ចការនឹងក៏ស្រដៀងនឹងការងារដែរប៉ុន្តែខុសពីការងារដោយសារកិច្ចការនឹងដោតទៅលើអីគាត់ការអូយយការងារណាគាត់ណាកិច្ចការកិច្ចហ្នឹងបានន័យថាអំពើដែលត្រូវធ្វើគាត់ណាលោកគ្រូនិយាយឲ្យសង្ខេបប្រហែលជាមិនសូវចាំទេណាតាមគ្រូចាំយើងមើលបញ្យោពាក្យបន្ថែមអញ្ចឹងកិច្ចហ្នឹងសំដៅទៅលើអំពើដែលត្រូវធ្វើកិច្ចការហ្នឹងគឺវាស្ដៀងគ្នាហ្នឹងណាកិច្ចការគឺអំពើឲ្យត្រូវធ្វើអំពើអីដែលយើងម្នាក់ត្រូវធ្វើតាមនីតិរបស់យើងជាបងយើងត្រូវធ្វើអីខ្លះណាជាសិស្សយើងធ្វើអីខ្លះនៅសាលាហើយទៅដល់ផ្ទះយើងធ្វើអីខ្លះជាកូនយើងធ្វើអីខ្លះដឹងខ្លះនៅដឹងហ្នឹងមែនទេបើអត់សូវចាំហើយបាក់ឆ្លោយហ៎បើកូនអត់ដឹងបើនិយាយថាកូនមិនដឹងថារៀនធ្វើអីខ្លះទេអញ្ចឹងកិច្ចការរបស់សិស្សគឺមកសាលាយ៉ាងម៉េចកូនស្ដាប់គ្រូមែនទេក្រាបគ្រូពុនយល់ឆ្ងល់កូនសួរហើយខិតខំធ្វើលំហាត់ទៅដល់ផ្ទះវិញក៏ខិតខំធ្វើលំហាត់ដែលគ្រូដាក់ឲ្យនឹងកត់មេរៀនបានថែមនឹងកិច្ចការរបស់កូនហើយជាសិស្សចុះជាកូនរបស់ពុកម្ដាយកិច្ចការមានអីខ្លះកូនហាមមិញហ៎បាទជួយកិច្ចការតែគាត់ប្រើតិចហ្នឹងណាបាទយើងធំហើយថ្នាក់ទី3យើងថ្នាក់ទី3ចេះលាងចាននៅបាទជួយគាត់ចេះលើកបាយជួនកាលគាត់រវល់បាទអញ្ចឹងយើងរៀបចំជួនគាត់ទៅបើអាចដួសបាយបានដួសបាយដាក់ចាននេះកូនម៉ាក់ចេះឥឡូវកូនប៉ាគេដោះបាយទុកឲ្យប៉ាទីពីព្រោះយើងធំឡើងគាត់បំរើយើងរហូតមែនទេមើលយើងដាក់បាយឲ្យយើងហូបណាយកចិត្តទៅដាក់អប់រំយើងថាចាយប្រាក់ឲ្យយើងមករៀនហើយដោះបាយគាត់ដោះបាយយើងហូបតាំងពីតូចរហូតដល់ឥឡូវបច្ចុប្បន្នយើងនាំយើងចេះហូបខ្លួនឯងហើយឥឡូវយើងមិនចេះដោះបាយចេះដោះអត់មើលទៅមិនចេះណោះដាក់មកពេញចានល្មមកុំឲ្យច្រើនពេកសល់វាក់ខាតអញ្ចឹងណាហើយនៅធ្វើអីទៀតតើបោសផ្ទះឲ្យទៅណោះនឹងក៏ជាកិច្ចការជាពិសេសបើសិននរណាមានប្អូនបាទជួយមើលប្អូនការជុំការម៉ាក់របួលតាមបាយតាមស្លោហើយអាតូចហ្នឹងវាទៅតាមញាញៃវាកាន់ជើងកាន់អីមែនណាវាអោបជើងឲ្យម៉ាក់ធ្វើហ្មងបាទឬក៏ប៉ាធ្វើហ្មងអញ្ចឹងជួយមើលប្អូនទៅគាត់សុបាយចិត្តអាគាត់ឯងមើលប្អូនល្អយ៉ាងម៉ាក់ឬក៏ប៉ាតនេប៉ាបង្ហើយដៃធ្វើនេះជុំការគាត់ធុញមួម៉ៅដោយសារធ្វើអីអកើតបើយើងមានយើងហើយមែនទេមានយើងតែបងអាចជួយមើលបានហើយនាំលេងនេះលេងនោះទៅបាទឬក៏លួងបងប្អូនដើរលេងបានបងប្អូនរួចទេមើលទៅពួកយើងរួចណា2-3ឆ្នាំអីពើរួចណា
បាទនោះអូនមើលទូទោះអីទៅអាហ្នឹងក៏ជួយហើយម៉ាក់ប៉ាធូរចិត្តធូរស្រាលបន្តិចនឹងតាកតងតែយើងកិច្ចការអញ្ចឹងមេរៀននេះនឹងបង្ហាញកិច្ចការមួយចំនួនទៀតដែលលោកគ្រូនិយាយមិញខ្លះឬក៏កន្លែងខ្លះដែលលោកគ្រូអត់បាននិយាយណែគុញមើលឃើញរូបហីគុនបាទអោះអញ្ចឹងមុននឹងនិយាយរូបលោកគ្រូនឹងនេះនាំកូនអានបាទអានេះគេហៅថាព្យាងតាពុតក៏ពាកដែរប៉ុន្តែព្យាងសំដៅលើមួយម៉ាត់មួយម៉ាត់កិច្ចជើងចយគុនណាទីឲ្យវែងនេះមកមកទាញក្បាលអាចរនឹងជើងចយវាតែមួយទេគុនមិនធំពេកជើងសេះតូចនៅខាងក្រោមណាអញ្ចឹងអាហ្នឹងអាជើងចបើដាក់សក់មកវាចរនឹងឯងហ្នឹងណាមិនតែសេញេញៃអីពេកទេណាមិននំស្រីនំទឹះទេចរនៅតែចរជើងចនៅជើងចគូនទេវែងនេះក៏វែងទៅព្រោះដាក់ទៅនៅតែចរតអត់ដែរអសក់ហ្នឹងវាខុសតែប៉ុណ្្នឹងឯងតែត្រឡប់អសក់ដៃយើងទេគឺវាងំឲ្យពិបាកមើលនំឲ្យវែងអញ្ចឹងសេះឲ្យស្មាស្មាមកមានពាក្យណាម្បាអានទេតើកូនមើលមើលអ្នកខ្លះបានមើលមេរៀននៅកិច្ចការផ្ទះបាទអញ្ចឹងលោកគ្រូនំកូនអានពាក្យខ្លះខ្លះទៅណាមិនជីពិបាកទេសម្រាប់អ្នកខ្លះប៉ុន្តែបងខ្លះនៅអត់ទាន់ច្បាស់អានជាងយើងហាត់បន្ថែមតោះអញ្ចឹងពាក្យខាងលើយើងអានធ្វើម៉េចកូនបាទកិច្ចកអេកេនឹងចជើងចកិច្ចតោះអានឡើងវិញឃើញអត់ចេះទេបាទអត់ច្បាស់អ្វីដែលគូកំពុងអញ្ចឹងអល់អាននេះអញ្ចឹងអានថាកិច្ចតើកូនណាមានតមួយម៉ាត់ទេប្រកបថាម៉េចកូនកអេកេនឹងចជើងចកិច្ចម្ដងទៀតអេកេនឹងចជើងចកិច្ចអានថាកិច្ចកកសំទុះខ្ញុំចង់ខ្លោមខ្លួនអានថាកិច្ចហ៎ពាក្យទី2វែងជាងមុនស្ដៀងគ្នាអានថាម៉េចកូនកិច្ចកបាទកិច្ចកដោយអាខាងនេះលើសអាខាងនេះអញ្ចឹងកិច្ចកអានឡើងវិញកូនកិច្ចកអានដងទៀតកសាក់បកមើកអេកេនឹងចជើងចកិច្ចកអាការកកិច្ចកម្ដងទៀតកអេកអាការកកិច្ចកបាទអ្នកដែលខ្សោយហាត់ពាក្យនោះឲ្យបានល្អដើម្បីអានអត្ថបទវែងវែងទៅយើងអានរលូនតោះនេះអានថាម៉េចកូនជួយអានដែរបាទដំបូនមានបាទបើយើងឮគេនិយាយគេហៅដំបូលមានណាដំបូលនេះវិញអ្នកខ្លះគេនិយាយអញ្ចឹងណាអត់មើលអសឬក៏ពាក្យនឹងគេអានខុសអសផងអ្នកខ្លះអានខុសក៏មិនដឹងដំបូលមានឬក៏ដំបូនមានបើអសដល់អមដំបអូបូនណាបូនលក្ខណៈបង្កប់គាត់ណាបបូនណាបូនវាធ្វើបង្កប់អញ្ចឹងណាហើយជើងមើលអៀមានណាមានអានថាដំបូនមានកុំមើលឲ្យអានថាឃើញមិនមានណាដំបូនមានប៉ុន្តែយើងនិយាយពាក្យខ្លះយើងនិយាយវាអត់ត្រូវដែរណាពាក្យមកដូចជាពាក្យមកអញ្ចឹងណាយើងអានមកដល់ពេលនិយាយយើងអត់ជួយក៏អត់ដល់មកវិញយើងដល់ទៅមកមើលណាមកមកមើលណាជួយក៏មកយើងនិយាយជួយក៏វាលៀងណាបញ្ញាពេកកលាស់ទៅវាអត់ត្រូវវាវាចទៅមកមកមកណោះក៏ណោះអាហ្នឹងវាអញ្ចឹងណា
ប៉ុន្តែត្រូវនឹកឃើញដល់ពាក្យដើមមិនមែនសេម៉ៅទេមិនមែនសេមើសេសសេមកសំបីលោកគ្រូនិយាយហ្នឹងក៏សសេក៏និយាយកាត់ដែរយូរតែសេសេសេអញ្ចឹងក៏ធ្វើការវាពិបាកអញ្ចឹងទៅនឹកដំបូលមានមិនមែនដំបូលទេណោះគេលោកគូនច្រឡំសសេដំបូលផ្ទះហ្នឹងឆ្កួយណាបូលបូលយ៉ាងប្រយ័ត្នណាបាទតោះប្រកបបងគូនដអេប្រកបគូនលឿនបោបោណៅបូនមើអៀមៀណៅមៀនដំបូនមៀនបាទអានមកគូនអានតាមលោកគ្រូបើថាចេះប៉ុណ្ណាយកប៉ុណ្ណឹងឲ្យតែប្រឹងទាំងអស់គ្នាតែតាមដានហ្នឹងក៏អញ្ចឹងដែរបាទអញ្ចឹងអានសារថ្មីមិនមែនប្រកបទេណាអានយើណាអានសារថ្មីដំបូនមៀនបាទដំបូនដំបូនណាដំបូនមៀនតោះពីនេះអានថាបតបតខ្លីណាបអូបូនឹងតជាងរើតោះប្រកបមើលបតជាងរើបតបតបាទបតចុះអាខាងក្រោមស្អីដែរបាទបតដែរប៉ុន្តែថែមសាអាអញ្ចឹងចេញទៅជាបតបតត្រាណាកូនណាបាទអញ្ចឹងឥឡូវអានថាបតខាងក្រោមអានថាបាទបតត្រាពីណានងចេញទៅបតត្រីនិយាយលឿនអត់ប្រយោជន៍ទូនណានិយាយឲ្យត្រូវព្រោះមករៀនណាអូខេបាទបើដាក់ស្អីបានវាចេញប៉ុន្តែអត់មានទេហ្នឹងគឺនោមតែអានពាក្យហ្នឹងឯងណាចឹងខាងលើអានថាបតបាទខាងក្រោមអានថាបាទពាក្យនេះអានថាម៉េចអូនចេះអាននៅបើអត់ចេះគូប្រាប់បាទអានថាបវថាតាមគូអ៊ីចឹងណាតោះអានថាបវដងទៀតម្ដងទៀតបាទពាក្យហ្នឹងអត់ឃើញស្រៈនិស័យទេវាមានស្រៈកប់តួចឹងបហ្នឹងមានស្រៈអយើងអាចប្រកបថាបអបអាចប្រកបណាតែគេមិនប្រកបគេអានតែបតដែរហ្នឹងអសបវអវនឹងរើវលោកគ្រូប្រាប់ឲ្យដឹងថាមានស្រៈអនៅក្នុងហ្នឹងវាមានលក្ខគេហៅថាទមៀងសូអ្វីដែលតាក់ទងនេះហ្នឹងក៏អញ្ចឹងដែរគាត់តែបើសរសេរសិញសរសេរនិមិត្តសញ្ញាអានឧទាហរណ៍ណាប៉ុន្តែយើងវាអត់មានសអអញ្ចឹងវាពិបាកអញ្ចឹងលោកគ្រូឧទាហរណ៍ថាសរសេរបអបបន្តមកវអវឧទាហរណ៍ស្អីអញ្ចឹងណាអញ្ចឹងអាហ្នឹងអានថាបអមវអវបគេធ្វើសរសេរអញ្ចឹងហើយបើមិនអញ្ចឹងបរទេសរៀនភាសាខ្មែរអត់ចេះទេនេះយើងខ្មែរទៅរៀនបរទេសអញ្ចឹងណាអត់ដាក់អសអានក៏យើងមិនអានដែរមកអញ្ចឹងណាដាប់យូរមកដាប់បានណោះជិះមកដាក់អសអានយើងឆាប់អានចេញអាហ្នឹងខៅសញ្ញាអានឬក៏អាសញ្ញាអានតោះអញ្ចឹងអានថាម៉េចមិញបាទបវឲ្យលឺណាកូនណាតោះបន្តមកទៀតអានថាម៉េចកូនស្រួលទេសោកសអូសោកនឹងខបកមើលសអូសោកសបាទតោះពាក្យទី2បាទសោកសានបកមើលកូនសអូសោកនឹងខសោកទាំងអស់គ្នាសអាសានឹងណើជាងតសានបាទអានថាសោកសានអរគុណច្រើនតោះឥឡូវសាអានឡើងវិញបាទឲ្យច្រើនដងមើលអានមកគុនកេតាអានខុសហើយឃើញហ៎តោះមកបាទតោះម្ដងទៀតអានពីក្រោមឡើងទៅលើសោកសានសោកបបបត្រាប
បត់ដំប៊ូនមានកិច្ចការកិច្ចបាទមើលពីអ្នកនោះគុនងឹបឈរអានបាទពីអ្នកគុនឯងហ្នឹងផុំមួយទុយមួយតអានដំត្រង់អានបាទសុកសុកសាងអានក្រោយគុនឃើញគេលហូតគុននោះបាទផឹងគុនណារៀនពាក្យតិចតិចទេហើយរៀនបកបរួចស្រេចហើយគុនណាកុំភ្លេចហាត់សរសេរផងពាក្យណាបបាក់គុនហាត់សរសេរប៉ុន្មានដងបាទ4ទៅ5ដងគុនណាបាទហាត់សរសេរថែមឲ្យចាំដៃគុនណាលោកគ្រូអាចទុកពេលឲ្យគុន2-3នាទីដើម្បីហាត់សរសេរពាក្យតោះគុនហាត់សរសេរអំផ្លែចាំយើងចូលទៅអានគុនណាតោះចន្លងគុនចន្លងពាក្យហ្នឹង4ដងទៅ5ដងនេះ5គុនណាដោយសារនេះមាន1ហើយចឹងខែ4ដងហើយ4ដងទៀតណាចាប់ដើម2នាទីហាត់សរសេរឲ្យបានច្រើនគុនចុងគុនឲ្យផងសេរភើពីណាបាទភើយើងលឹងចាប់ដើមគុនដាក់តតណាក៏បានដែរបាទតក្រុមមេរៀនឬក៏សេបើយើងអត់ត້ອງកត់មេរៀនយើងសេពីលើមេមេរៀនមកកត់មេរៀនហើយយើងសេគូតសេក្រៅបន្តិចមកប្រហែលពាក្យអីហើយឡាគាត់និយាយមកគុនសេបានប៉ុន្មានពាក្យចេះប៉ុណ្ណាក៏ដោយតែយើងអត់រំលឹកយើងប្រកាសជាភ្លេចណាគុនណាយើងប្រកាសជាភ្លេចអញ្ចឹងលោកគ្រូរំលឹកគ្រូនាំអានឲ្យកាន់តែចេះកាន់តែច្បាស់ចាស់2នាទីតោះឥឡូវយើងសង្កេតមើលតើយើងដឹងអីខ្លះធ្វើឲ្យយើងចេះដឹងអីខ្លះតាក់ទងនឹងរូបភាពរូបភាពហ្នឹងកូនគិតថារូបភាពអ្វីហើយនៅឯណាបាទគេនិយាយពីអីខ្លះរូបភាពហ្នឹងគុនបាទរូបភាពនៅឯផ្ទះនៅក្នុងភូមិមែនណាមាននៅសាលាមែននៅវត្តមែននៅផ្សារមែននៅទីក្រុងទីអញ្ចឹងរូបភាពហ្នឹងគឺនៅផ្ទះផ្ទះនៅក្នុងភូមិណាបាទមែនផ្ទះនៅទីក្រុងទេអញ្ចឹងផ្ទះនៅក្នុងភូមិយើងឃើញហើយទិដ្ឋភាពនេះមានផ្ទះធំមួយណាមានផ្ទះតូចមួយផ្ទះតូចហ្នឹងមិនដឹងជាផ្ទះពីរប្រហែលជាផ្ទះពីរលបងណានេះលបងហ៎នេះផ្ទះអ្នកផ្សេងនោះផ្ទះអ្នកផ្សេងអញ្ចឹងណាបាទអញ្ចឹងដោយសារខាងនេះកូនគាត់កសិករគាត់ធ្វើស្រែគាត់ធ្វើចម្ការអញ្ចឹងពេលទៅនេះគាត់អាចជួយដាំដំណាំស្រោចទឹកនេះគាត់យើងមានប៉ោតូចៗធ្វើបានមានបោយមានអីបាទជាប្រយោជន៍ធ្វើឲ្យខ្លួនយើងមានប្រយោជន៍ចំពោះពួកម្ដាយកុំឲ្យគាត់ថាយើងអត់ប្រយោជន៍ដោយសារអីដោយសារយើងទីមួយអត់សូវចេះជួយទី2ធ្វើឲ្យមានបញ្ហាបាក់បែកជន់របស់គាត់ឬក៏អត់ចេះដេញមន់មន់មកចឹកអីចឹងណាអាហ្នឹងមកគាត់ថាអានេះក៏គេធ្វើឲ្យពេលវេលាគេមានប្រយោជន៍ដែរអញ្ចឹងបើគេអត់សូវមានការងារធ្វើទេគេអាចបោះសម្អាតហើយវាឆាប់ហើយណាហើយគេទៅធ្វើអីបាទរៀនឡើងវិញឬក៏ទៅអានគេកើគ្រូឲ្យធ្វើគ្រូប្រាប់ថាម៉េចកូនកុំភ្លេចទៅផ្ទះវិញអានឡើងវិញអញ្ចឹងកូនមកអាននៅសាលាពេលកូនមកវិញកូនឆាប់ចេះអានលោកគ្រូស្ដាប់ទៅចុះកូនអានបានល្អតើអានលួញឃើញទេចឹងធ្វើគ្រូសប្បាយចិត្តហើយយើងនឹងក៏ល្អដែរបានចេះចឹងនេះគឺជាកិច្ចការនៅទីសង្ខេបហ្នឹងណានេះសង្ខេបកន្លែងចេះជួយកាបូមិនដែរនេះបង្ហាញថាយើងចេះអីគេបាទកត់ខំរៀនសូត្រចេះរៀននៅផ្ទះអូខេមកនៅផ្ទះណាមិននៅសាលាណាណាតាចឹង
ចឹងដើម្បីឲ្យលឿនលោកគ្រូសាកឲ្យកូនអានកន្លែងអានអត់ចេះលោកគ្រូនឹងថាឲ្យកូនស្ដាប់គាត់ណាសាកមើលព្រោះមុននេះលោកគ្រូឲ្យកូនអាននៅផ្ទះហើយមិនចឹងគាត់ណាឲ្យកូនកត់នៅផ្ទះហើយឥឡូវសាកអាននោះទីអានថ្មីទាំងអស់គ្នាអតិកតិមែនកិតិអីបាទកិតិណាកិតិអានមួយមួយគាត់ណាតោះអានមើលបាទអានអានចាំម្ដងទៀតចាំសូត្រណាអញ្ចឹងឲ្យច្បាស់គាត់ណាអានថាអានគាត់ខិតខំសិក្សាមួយមួយណាម្ដងទៀតម្ដងទៀតបាទអានពីពីដងគាត់ណាអូឲ្យអ្នកអត់សូវច្បាស់គាត់ថាឡើងវិញថែមទៀតពេលមកដល់ផ្ទះដងទៀតបាទខំខំរៀនបន្តបាទអត់មានស្រាក់ទេសុទ្ធតែស្រាក់កប់តួបអបនៅបនប៉ុន្តែយើងអានថាបនៅបនជើងតអានថាបន្តបន្តបានធ្វើតទៀតណាធ្វើតទៀតតរៀនបន្តធ្វើការអញ្ចឹងទៅហើយចាំយីសម្រាអានថ្មីកូនឲ្យចងចាំល្អឲ្យសាក់ពេញតួនឹងជើងយើឲ្យមានតែមួយហ្នឹងដែលប្រកបជាមួយជើងណាទុកជាតលហីកទុកជាផោះតាមថាជើងធ្លាប់សរសេរអញ្ចឹងតោះបន្តទៀតឲ្យចងចាំល្អបើថាឲ្យទៅតាមវិជ្ជាវាអត់ត្រូវទេអាហ្នឹងចង់អានទុកជាធ្នាក់ទុកជាអីអញ្ចឹងទៅតោះអានថានោះទៅប្រសើរបាទនៅអ៊ូនោះប៉ុន្តែយើងអានថានោះអាហ្នឹងណានោះទៅទៅបទៅប្របចំណុចប្រសអាសាររសាអានឡើងវិញនោះទៅប្រសាអាន2 3ចប់ទៀតបាទដើម្បីយើងអានបានរៀងល្អបន្តរៀនរួចរូតរះឡើងទៀតរួចរូតរះអ្នកទាំងអស់គ្នាហាត់ណាជួយកិច្ចការផ្ទះណាដាក់បាននៅជួយកិច្ចការផ្ទះពីដងនឹងជួយនេះតែរៀងនៅស្ទើអានស្ដាប់អត់សូវច្បាស់ហ៎តោះហាទៅម៉ាក់ប៉ាដងទៀតបាទម៉ាក់ប៉ាលោកប្រើជួយតាមកំឡាំងណាកមើកំជាងលោអាំឡាំនេះតែដល់ពេលបុកនឹងងើអញ្ចឹងដកមើចេញអាចេញស្អាក់លាក់នឹងងើឡើងវិញអញ្ចឹងណាជួយបាទជួយតាមកំឡាំងតោះកំគិតគិតដើរដងទៀតកំគិតគិតដើរបាទគិតនឹងតគិតគេអញ្ចោគិតអញ្ចឹងទៅដើរទៅដងទៀតបាទហាត់ឲ្យច្រើនដើម្បីសូត្រទៅលឿនតែបើយើងអត់ចេះអានសូត្រទៅតាក់តាក់ហើយអត់ព្រោះទេចុងក្រោយគេបាទនេះវគ្គទី2នេះវគ្គទី1មកខណ្ឌមេសូគេហៅ1មួយវគ្គបាទមួយវគ្គនេះវគ្គទី3បាទបន្តចុងក្រោយគេវគ្គទី3ចេះជួយខិតអូម្ដងទៀតចេះជួយបាទអានទាំងអស់គ្នា
ពីរដងលោកគ្រូជិះតែម្ដងតោះមិញគ្រូសាបបពីរដងទៅចាអានដាប់ដំបូនមានដោយចិត្តស្មោះសដោយចិត្តស្មោះសពុកម៉ែត្រេកអពុកម៉ែត្រេកអគ្រួសារសុខសាន្តគ្រួសារសុខសាន្តអញ្ចឹងមិញយើងបានហាត់អានឥឡូវលោកគ្រូនាំយើងហាត់សូត្រទៅណាមួយដងទៀតចាំគុណនាំសុខសុខខ្លួនឯងមេសូត្របាទកាកតិបាទកាកតិបាទតាមការបកប្រែដែលធ្លាប់ដឹងកន្លងមកកាកកតិបានន័យថាដំណើរក្អែកលោតបាទបាត់ដំណើរក្អែកលោតមានច្រើនណាតោះកូនទៅសាលាកូនទៅសាលាខិតខំសិក្សាបាទរៀនលេខអក្សរពេលមកដល់ផ្ទះខំរៀនបន្តបាទថាឲ្យព្រោះឲ្យលឺច្បាស់ឲ្យចេញឲ្យចំចំពាក្យណាឲ្យចងចាំល្អឲ្យចងចាំល្អនោះទៅប្រសើរនោះទៅប្រសើររៀនរួចរូតរែរៀនរួចរូតរែជួយកិច្ចការផ្ទះជួយកិច្ចការផ្ទះម៉ាក់ប៉ាលោកប្រើជួយតាមកំឡាំងជួយតាមកំឡាំងកុំគិតគេចដើរកុំគិតគេចដើរចាស់ថ្មីកុំគិតគេចដើរអត់ច្បាស់ហើយកូនកុំគិតគេចដើរណាកូនខ្លះថាអត់ចាំប្រាប់គ្នាថាឲ្យធ្វើកុំគិតគេចដើរទើបគេសរសើរទើបគេសរសើរថាជាបុត្រល្អកូនល្អចេះជួយម៉ាក់ខិតខំលើកស្ទួយបាទខំលើកកូនប៉ាកូនទៀនណាប៉ាជួយនេះជួយនោះកូនចង់បានសភើប៉ាទិញឲ្យតែកូនខំរៀនណាចង់បានកៅអៅថ្មីចង់បានកង់ប៉ុន្តែរង្វាន់គឺបានទៅលើការខំប្រឹងប្រែងសិចសិះបកាយចឹងមិនចឹងហ៎គេសរសើរគេផ្ដល់រង្វាន់យើងក៏ដែរយើងកូនល្អរបស់ប៉ាម៉ាក់យើងទោះយើងរៀនមិនចេះជាងគេឲ្យតែយើងចេះអានណាបាទមិនបានបន្ទុក178ក៏យកព្រោះគុណនៅផ្ទះគុណផឹងរៀនមែនអាដល់គុណសុំអីគាត់មិនសូវកំណាញ់ទេគាត់មិនសូវមួម៉ៅអារៀនមិនសូវរៀនការងារគាត់មិនចេះជួយមែនទេហើយទាសុំអានោះធ្វើកញ្ញកញឹកហ៎អញ្ចឹងម៉ែអើណាបាទគាត់ឆ្លាញ់តែគាត់មិនចង់បដោយទេហើយនឹងមិញគួសាបវដាប់ដំបូនមានដោយចិនស្មោះសដោយចិនស្មោះសពុកម៉ាក់ពុកក៏ពុកពុកម៉ែត្រេកអអកសុខខោហើយមើលគ្រួសារសុខសាន្តគ្រួសារសុខសាន្តតោះសាកសុខឡើងវិញទាំងអស់គ្នាបាទទាំងអស់គ្នាក៏ណាដល់អ្នកតាមដានចាប់ដើមទី18កិច្ចការនៅផ្ទះចូលសូត្រមេសូត្រខាងក្រោម
រួចឆ្លើយនឹងសំណួរបាទមេសូតអាសាសុខឲ្យចំណាំនោះយើងចេះអានចេះសូតតើអានសូតខន្ធំសំសារៀនលេខអសពេលមកដល់ផ្ទះខំរៀនបន្តឲ្យចងចាំល្អនោះទៅប្រសើររៀនរួចរូតរៀងជួយកិច្ចការផ្ទះម៉ាក់ប៉ាលោកប្រើជួយតាមកំឡាំងកុំគិតកិច្ចដើរទើបគេសរសើរថាជាបុត្រល្អកូនល្អចេះជួយខិនខំលើកស្ទួយគ្រួសារបវរស្ដាប់ដំបូនមានដោយចិនស្មោះសពុកម៉ែត្រេកអរគ្រួសារសុខសាន្តបាទអរគុណច្រើនអ្នកនរគ្នាទាំងអ្នកតាមដានអញ្ចឹងការចេះអានក៏ដោយការចេះសូត្រក៏ដោយក៏ត្រូវតែចេះតាមរយៈអីការហាត់អានឲ្យឮឮហើយបើយើងថាមហោមហោបហាមកមិនសូវឮសួរគេដឹងថាយើងចេះសូត្រសួរតែគេដឹងថាយើងចេះសូត្រអត់បើយើងអានមិនទាំងឮសូត្រមិនទាំងឮផងអញ្ចឹងហ៎បាទអញ្ចឹងយើងរៀនមកជីវិតក៏គេអត់ដឹងថាយើងចេះដែរណោះអូខេអត់ចេះទេពីព្រោះអានមិនឮសូត្រមិនឮវាថាមិនច្បាស់តោះអរគុណបន្តទៅហ្នឹងណាចឹងគ្រូសូមឲ្យកូនទៅវិញហាត់សូត្រឡើងវិញណាប៉ុន្មានដងទៅបាទប៉ុន្មានដងក៏បានដែរ3 4 5ដងទៅកូនចេះស្ទាត់ណាចេះសូត្រស្ទាត់ហើយនឹកសូត្រឡើងវិញឯខ້ອຍគូឲ្យកូនសូត្រឡើងវិញបាទចឹងគ្រូលុបនេះណាគ្រូលុបហើយកុំលេចហាត់សរសេរកូនលោកគ្រូពឹងលើកូនឲ្យហាត់អាហ្នឹងឲ្យកូនពឹងលើខ្លួនឯងដើម្បីធ្វើកិច្ចការហ្នឹងបាទឲ្យចេះតាចឹងដើម្បីលឿនលោកគ្រូនាំអានហ្នឹងណាមិនដែរបាទគ្រូនាំអានគាត់ណាហើយការរៀនពាក្យការរៀនពាក្យកអំណានពាក្យកអំណានពាក្យដំបូនមានដំបូនមានអ្នកនេះអានថាដំបូនមានតោះអានថាអានថាដំបូនមានបុតអានថាបុតអានថាបវបវអានថាបវអានថាបវសុកសានសុកសានអានថាសុកសានអានថាសុកសានណាអាហ្នឹងគេខ្លាចកូនអត់ចេះប្រកបប៉ុន្តែអីលោកគូនាំកូនចេះប្រកបអស់ហើយណាណាអានថាហ្នឹងដោយសារសុកសុំខុសសុកសុអាសានយើងទៅអានថាសានមិនមើលនឹងក៏បានហើយប៉ណ្ណឹងយើងទុកមើងសុភៅពុំនិយាយកាត់កាត់តាមលោកគ្រូមិញមកខពុនយល់ពាក្យខពុនយល់ពាក្យដំបូនមានដំបូនមាននាមនាមសេក្តីទូនមានសេក្តីទូនមានបាទអាហ្នឹងដូចដំបូនមានដែរទូនទូនជឹងមកអ៊ីមានណាអានថាទូនមានអោវ៉ាត់ពាក្យប្រដៅពាក្យប្រដៅបាទអានឡើងវិញទូនមានទូនមានដងទៀតតោះអោវ៉ាត់បាទវោអោវ៉ាកន្លែងហ្នឹងតើអន្តវត្តអានថាអោវ៉ាត់ពាក្យប្រដៅ
ពាក្យប្រដៅបាទអនគុយឃើញទេកូនតោះត្រឹមត្រៃបវបវនាមប្រសើរលើសលប់ប្រសើរលើសលប់ថ្លៃថ្លាថ្លៃឡើងវិញលោកថ្លៃថ្លាបាទអត់គាត់ថាហួយគុណនឹងអាចជិះអានបានច្រើនស្មោះសស្មោះសបាទស្មោះអស់ស្មោះបាទសនឹងពីលើជើងមកយើងមិនអានថាស្មោះអញ្ចឹងដាក់ស្រៈអស់ឥឡូវគួរនំប្រកបឲ្យចេញតែមងទៅអញ្ចឹងស្មោះអស់ស្មោះស្មោះអស់ស្មោះសនឹងរោសសនឹងរោសបាទរោមិនមែនស្អទេមានស្រៈនៅក្នុងនឹងប៉ុន្តែអត់ឃើញហើយស្អដូចឈាមអញ្ចឹងនៅក្នុងខ្លួនយើងមានឈាមតែយើងមើលមិនដឹងថាឈាមទេតោះទៅប៉ះដាច់ទៅបើមិនចេញមកអានឹងមានសអពួកអោមានស្រៈអឺអញ្ចឹងណាវាយ៉ាប់ដែរកន្លែងហ្នឹងយើងអត់បង្ហាញបាទដូចសាច់អញ្ចឹងសាច់ខ្លះនៅពីទោះអត់មានស្នែងទេធំឡើងបានដោះស្នែងដោះស្នែងសាច់ណាយើងទៅវាអត់ទាន់មានឯគូអីអញ្ចឹងណាអញ្ចឹងហីធំឡើងបើមិនចេញវែងវែងវែងអឺនាមសេចក្តីរីករាយរយៈតៈសេចក្តីរីករាយរយៈតៈសេចក្តីរីករាយរយៈតៈអាតោះអញ្ចឹងតទៅទៀតសេចក្តីរីករាយរយៈតៈសុខសុខសាគុណគុណរីអាសុខស្ងប់ស្ងប់អញ្ចឹងអញ្ចឹងសុខសាគឺដូចស្ងប់បាទស្ងប់នឹងមិនថាវាអត់មានរឿងអញ្ញាអញ្ញាអត់មានបណ្ដាចាក់ធុងបាសយើងដេកលក់ស្រួលអីចឹងមែនណាបាទបើថាប្រទេសជាតិយើងអត់មានចោលផ្លក់ចោលឆក់ចោលប្លន់យើងអត់មានសង្គ្រាមដែលបែបាញ់គ្នាអីចឹងមែនណាអត់ឆ្លោះជាមួយអ្នកជិតខាងទេបើតែបើគេមករើរឿងយើងគេចូលមកបំពេញយើងយើងត្រូវតែត្រៀមខ្លួនដើម្បីការពីអញ្ចឹងបានគេមានបលិសគេមានទាទីហ៊ានត្រៀមដើម្បីការពីប្រទេសបាទយើងក៏ត្រៀមការពីទឹកដីយើងដែរការពីភូមិការពីផ្ទះរបស់យើងមានរឿងអីយើងរៀបការបើយើងមិនប្រឹងរៀនយើងបានស្អីត្រៀមមកយើងអត់ចេះអីផងហ្នឹងអញ្ចឹងប្រឹងរៀនទាំងអស់គ្នាការពៀបអូនការវាបងយើងណាបាទយើងមានគ្រោះណាស់តោះតទៅកោបដិស័ព្ទកោបដិស័ព្ទបាទបដិស័ព្ទបោដិស័ព្ទសុខសានសុខសានទុយនឹងទុកព្រួយទុយនឹងទុកព្រួយឡើងវិញសុខសានទុយនឹងទុកបាទយើងទំនេរយើងសួរប្រច្រាស់ទៅដូចគ្នាអញ្ចឹងទុកព្រួយក៏ផ្ទុយនឹងបាទសោកសានឲ្យចាំខ្លួនឯងបាទ2 + 3 5 3 + 2ក៏5អញ្ចឹងមួយចំនួនលក្ខណៈវាអាចត្រឡប់គ្នាបានអស្មោះផ្ទុយនឹងក្បត់ស្មោះផ្ទុយនឹងក្បត់បាទឡើងវិញស្មោះផ្ទុយនឹងក្បត់បាទឬក៏ក្បត់ផ្ទុយនឹងស្មោះគេជួបកែគេអត់សួរនេះគេសួរនេះទីរកឃើញភ្លេចចាំតែក្បាលក្បាលអញ្ចឹងឲ្យចេះត្រឡប់ខ្លួនឯងតោះខោវេវៈចនៈសាបនឹងពាក្យរូតរះខោវេវៈចនៈសាបនឹងពាក្យរូតរះបាទអ្នកខ្លះគេអានវចនៈប៉ុន្តែបាក់ប្រកបតិចបើលោកគ្រូអានវេវៈចនៈសាបជាការអានតាមជាងវើអេវេវើអានថាវៈណាចោអានថាចៈនៅអនៈចនៈចនៈណាយូរយូរទៅចនៈវេវៈចនៈសាបអានថារូតរះរូតរះរូតរះមនីមនីបាទមនៅអ៊ីមនីមនៅអ៊ីមនីខមៀតខ្មៃរស់រាន់រោហះរោហួនរោហះរោហួន
ាយធ្លាប់រៀនអស់ហើយថ្នាក់ទី2ណាលោកគ្រូរំលឹកទៀតណាអញ្ចឹងរអានថារមានសអនោះហ្នឹងនេះហអហនឹងសហាដែលជាសង្យោគឬក៏ហសង្យោគនឹងសហាលោកគ្រូធ្លាប់ប្រាប់រាល់ដងសង្យោគស្មើស្រៈអីចំពោះពួកអសង្យោគស្មើស្រៈអីគុនហ្នឹងគាត់អាគិតទេថាវាស្មើស្រៈអីសអណាគុនណាអញ្ចឹងដូចហអហនឹងសហាដូចហអហសហយ៉ាងណាបាទអញ្ចឹងលោកគ្រូអានឡើងវិញណារូទ្រាមនីមនីគ្មានខ្មៃរស់រន់រហ័សរហួនអត់ត្រង់ត្រាប់អញ្ចឹងស្ដាប់គ្រូអត់សូវបានទេសាសថ្មីគាត់ណាហាត់អានបាទប្រឹងគុណអរគុណតោះហាត់អានខ្លួនឯងតោះគុណស្រីតោះជាងហ៎បវនាមលឺលុបស្រ័យខ្លាដងទៀតមានតែស្មោះតកូននៅសំផៃស្មិនស្មោះសតោះទៀតមនីមនីទៅគ្មេតថ្មីរស់រាន់ហារហួនឮហើយថាឲ្យត្រូវកណារហ័សរហួនតោះលោកគ្រូតម្រូវឲ្យអានតាមជួរប៉ុន្តែកុំឲ្យមានយូរអញ្ចឹងយើងសុខចិត្តអានឡើងវិញនឹងអ្នកគ្នាណាអានតាមជួរក៏អានឡើងវិញដូចគ្នាដែរណោះតោះប្រឹងអានណាកូនណាមិនមែនអានតាមជួរទេលើកនេះគឺអានឡើងវិញទាំងអស់នេះតែគាត់ចង្អុលឲ្យសារហ្នឹងអានឲ្យត្រូវគ្នាទៅចាប់ដើមអ
អរគុណល្អណាស់ទាំងអស់គ្នាឥឡូវយើងនឹងអានបន្តិចទៀតហ្នឹងណាលោកគ្រូឲ្យកូនអានបន្តិចទៀតណាកូននាំមុខភ័ក្រអានទៅណាមិនបាច់អានតាមគ្នាអានជាមួយមកណាបាទឲ្យលឿនតិចទៅណាតោះអានសំនួររៀនកូនបានធ្វើអ្វីខ្លះដងទៀតក្នុងសាលារៀនកូនបានធ្វើអ្វីខ្លះ2នៅផ្ទះកូនបានធ្វើអ្វីខ្លះ2តើនៅផ្ទះកូនបានធ្វើអ្វីខ្លះ3តើកូនជួយមួយឪពុកម្ដាយកូនដែរឬទេព្រោះអ្វី3តើកូនចូលចិត្តជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយដែរឬទេព្រោះអ្វីតោះសូមអានលំហាត់ថែមមួយទៀតលំហាត់1ចូលបុញយល់ពាក្យកិច្ចការអសអញ្ចឹងបញ្យល់ពាក្យ2ណាកិច្ចការបញ្យល់មកចុះមកក្រុមអសបញ្យល់មកតោះទី2បាទអរគុណច្រើនអរគុណគូចោអរគុណចឹងលោកគ្រូនឹងសរសេរត្រួសត្រាសចឹងកូនឆ្លៀតស្ដាប់លោកគ្រូហើយនឹងសរសេរពេលលោកគ្រូប្រាប់គាត់ណាໄຂໄຂ in effort ណាបើមកតាកូនអាយរកក្នុងសភើពុំឃើញណាកិច្ចការមានមានណាកូនໄຂកែមានពាក្យបើអត់មានទៅមើលកន្លែងបទានក្រមនៅខាងក្រោយគេមានហ្នឹងកូនណាអញ្ចឹងកិច្ចការបណ្ណៃតែម៉េចកូនកូនឆ្លើយមកបាទក៏ដាក់ចំឡើយអូអត់តាន់ដល់ទេសំទុះយើងហាត់ឆ្លើយហាត់ឆ្លើយសំនួរនៅខាងលើហ្នឹងកូនណាបាទឆ្លើយមកកូន1បាទយើងឆ្លើយត្រឹមណាកូនឆ្លើយត្រឹមណាបាទឆ្លើយត្រៃនៅហ្នឹងកូនណាយើងអត់ដាក់តើទេពាកសួរកូនណាឲ្យដឹងថាមួយពាកសួរមួយឆ្លើយអ្វីខ្លះហ្នឹងយើងប្រាប់ចម្លើយមកអញ្ចឹងកូនណាឆ្លើយបាននៅក្នុងសាលារៀនកូនធ្វើអីមេសួរយើងប្រាប់ហ៎បាទខិតខំសិក្សារៀនសូត្រយ៉ាងម៉េចទៀតអឺគិសួរទៅនៅសាលាគិសួរនៅសាលាទេនេះនៅសាលាកូនខិតខំសិក្សារៀនលេខអក្សរខណ្ឌបើប៉ុណ្ណឹងកូនណាម្ដងទៀតឆ្លើយថានៅនេះផ្សេងផឹងខាងគេណាបាទខិតខំសិក្សារៀនលេខអក្ស
សខាត់មកប៉ុណ្ណឹងគាត់ណាកន្លែងគាត់ឆ្លើយចម្លើយតោះលោកគ្រូសួរទៅកន្លែងទី2ព្រោះហើយចឹងលោកគ្រូគាត់ទៅបងលេខត្រេតេទេហើយលោកគ្រូបញ្យោទុកឲ្យកូនហាត់សអសេទី2តោះខាងណាម្ដងថាថាម៉េចគាត់មិញគេសួរនៅសាលាឥឡូវគេសួរនៅណាបាទនៅផ្ទះយ៉ាងម៉េចកូនបានបានអីកូនចាំដែរបើអត់ចាំទៅមើលឡើងវិញបាទរៀនសូត្រឡើងវិញហើយធ្វើម៉េចទៀតអេអេទាំងអស់គ្នាមកមកហាត់ឆ្លើយហើយមិនអាចភើកូនមិនភើមើលទេជួនកាលយើងរកមើលបន្ថែមគូចុចអត់ទាន់ទៅដល់ទេអូហើយហើយអញ្ចឹងមិនកូនចេះកូនបើអត់ប្រឹងឆ្លើយអត់ស្ដាប់លោកគ្រូហើយអត់បើកសភើមើលពេលខ្លះកូនចាំកូនមិនអាចមើលសភើទេចាំដូចកូនហាអញ្ចឹងណាទៅដល់ផ្ទះធ្វើម៉េចមិនរៀនឡើងវិញគ្រូដើមខ្ញើបើមានកិច្ចការធ្វើកកិច្ចការឲ្យឲ្យហើយហើយបន្ទាប់មកកិច្ចការផ្ទះមានអីខ្លះទៀតអត់ចាំទេហ៎អើអូសង្ស័យអត់ដៃធ្វើកិច្ចការផ្ទះហេបើអត់ដឹងកិច្ចការផ្ទះនេះរៀនរួចរុទ្រះទៅដល់ផ្ទះហ៎រៀនឡើងវិញកិច្ចការសរសេរបង្ហើយកិច្ចការផ្ទះរៀនរួចរុទ្រះជួយកិច្ចការផ្ទះម៉ាក់ប៉ាលោកប្រើជួយតាមកម្លាំងកុំកឹកកិច្ចដើរអញ្ចឹងសង្ខេបវិញនៅផ្ទះកូនយ៉ាងម៉េចកូនធ្វើអីកូនរៀនបន្តរៀនបន្តមើលកន្លែងណាឬបន្តនេះពេលមកដល់ផ្ទះណាពេលមកដល់ផ្ទះអញ្ចឹងយើងឆ្លើយថានៅផ្ទះខំរៀនបន្តដកឃ្លាមករៀនរួចរួចទៀតជួយកិច្ចការផ្ទះឪពុកម្ដាយទៅណាតោះឆ្លើយថាមិនមើលនៅបាទនៅផ្ទះកូនណៃហើយលឺហើយបើយើងមិនថាយើងខ្លាចអីមិញមិត្តភ័ក្តិជួយប្រាប់អីតើហើយមើលនៅក្នុងនេះក៏បានដែរបន្តិចយើងសង្ខេបឲ្យវាខ្លីនៅផ្ទះធ្វើអីខ្លះអានខុសហើយគូយើងអល់នេះសោះនៅផ្ទះកូនគុណអីគេបាទខំរៀនបន្តលោកគូចង់គុណហាត់ទៅសេលោកគូផ្ដោតជាកំណត់នាំកូនឆ្លើយណាខំរៀនបន្តហើយយ៉ាងម៉េចទៀតនឹងបាទនឹងជួយកិច្ចការផ្ទះមែនទេបាទអាចបន្ថែមតាមបាទលោកប្រើណាឬក៏យើងជួយខ្លួនឯងយើងដឹងណាធ្វើអីឬក៏ចាំគាត់ប្រាប់ទៅយើងទៅធ្វើព្រោះគេយើងអត់ដឹងណាអញ្ចឹងគាត់ដាក់មកនឹងអីមិញនឹងអីគេបាទនឹងជួយកិច្ចការផ្ទះអានេះកិច្ចការយើងដែលគូដែលឲ្យណោះចឹងកូនអានមើលទៀកូនខំរៀនបន្តនឹងជួយកិច្ចការទៀប៉ុណ្ណឹងក៏បានដែរខណ្ឌឬក៏ថែមមិនទីទៅតាមម៉ាក់ប៉ាលោកប្រើទី2កូនណាតោះតាហាត់ឆ្លើយទី3ជាមួយលោកគ្រូបាទកុំភ្លេចសរសេរចូលសៀវភៅទៅគូនឹងទុកពេលឲ្យប្រហែលនាទីពេលគូបញ្ចូលចប់ណាបាទលោកគ្រូមិនអាចបង្ហាញទាំងអស់ទេបងប្រាប់ខ្លះខ្លះទី3មានតែ3សំណួរបន្តិចទេណាចឹងខ្លោចថាម៉េចទាំងអស់គ្នាសាកមើលបាទកូនចូលចិត្តចូលចិត្តអីគេខ្ញុំក៏បានដែរជួយធ្វើផ្ទះជាមួយ
ឪពុកម្ដាយខ្ញុំបាទគេសួរឬទេបើថាអត់ចូលចិត្តជួយទេចូលចិត្តដើរលេងមានអញ្ចឹងអត់អត់ទេណាបាទជីទូទៅចូលចិត្តជួយយើងជួយគាត់មានប្រយោជន៍ដល់ពីណាឧទាហរណ៍យើងជួយលក់ដូរម៉ាក់ប៉ាអញ្ចឹងបានប្រយោជន៍ដល់ពីណាបាទដល់ម៉ាក់ប៉ាយើងមិនដល់យើងណាកាលណាគាត់រកបានច្រើនយើងក៏បានហូបបានអីឆ្ងាញ់បានលុយហើយយើងអត់ចេះជួយអីគាត់ហត់ដល់គាត់មួម៉ៅដាក់ពីណាគេមិនដាក់យើងទៅដែរយើងមកយើងជួយទៅគាត់អត់សើហក់សើពិបាកក៏យើងអត់សើមានបញ្ហាដែរហើយយើងចម្រើនយើងចេះធ្វើការងារយើងត្រូវរៀនធ្វើការងារតាំងពីតូចដូចរៀនតាំងពីតូចទៅធំឡើងយើងចេះច្រើនយើងចេះធ្វើការបើយើងទៅនៅជាមួយគេថាអាមួយនេះខ្ជិលអត់ចេះធ្វើអីទេណាអត់ចូលចិត្តនៅជាមួយវាទេតែចានវាមិនលាងតែកន្លែងដីវាមិនរៀបផងហើយយើងរាប់អានគ្នាមិនទៅអូហើយបើថ្មីផឹកឡើអត់ដោះហើយអាស្អុយអញ្ចឹងអត់យើងនិយាយជាមួយគេអត់កើតណាអញ្ចឹងយើងអាសាចេះថែខ្លួនចេះថែកន្លែងដីអូខេតោះបន្តអញ្ចឹងសួយសាថ្មីកូនចូលចិត្តជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយដកឃ្លាព្រោះអីព្រោះជារឿងល្អមែនទេកូនណាព្រោះជារឿងល្អមានប្រយោជន៍ឬក៏និយាយថាចេះក៏បានដែរព្រោះនឹងនាំឲ្យយើងខ្លាចទៅជាអីបាទខ្លាចទៅជាកូនល្អជាទីស្រឡាញ់របស់ឪពុកម្ដាយណោះតាមមិនមើលព្រោះអីអគូសុំកាត់អាកបាយណាកូនចេះឆ្លើយហើយចេះចូលចិត្តជួយធ្វើការងារពុកម្ដាយបាទព្រោះបាទនឹងបាទនឹងធ្វើឲ្យទៅជាអីមិញបាទធ្វើឲ្យខ្លាយទៅជាកូនល្អជាទីស្រឡាញ់របស់គ្រូរបស់អីឆ្លើយមកកូនបាទពុកម៉ែពុកម្ដាយអូខេចឹងរៀនហ្នឹងទៅឲ្យចេះអរគុណតើលោកគ្រូទុកពេលឲ្យ3នាទីឆ្លើយ3សំណួរកាត់ចាប់ដើមបាទ3នាទីឆ្លើយ3សំណួរកាត់ហើយអស់ទៅវិញចឹងបាទគុំខ្លះបានកត់កាត់តើគុំតាឥឡូវគុំហាត់ចម្លើយមួយទីគុំណាចាប់ហើយជាយាមទៅលោកគ្រូមានវីដេអូគ្រូគុំណៃមើលឡើងវិញចឹងគុំដាក់ចម្លើយមួយទៀតមកតើគាត់គូធ្លាប់បង្ហើបហើយទី1ពន្យល់ពាក្យនៅកូនណាគេឲ្យយើងពន្យល់ពាក្យគូសេតាកូកូលឯងកូនស្ដាប់លោកគ្រូហើយកូនសរសេរតាមលោកគ្រូពន្យល់ពាក្យកន្លែងខ្លះគូសេអីមើលទី1ពន្យល់ពាក្យអីកូនកាច់ការអត់លឺកូនថាអញ្ចឹងតាមលោកគ្រូដែរដាក់ពាក្យជាអីដឹងអត់ដាក់ពាក្យជាអីបាទកិច្ចការដាក់ពាក្យជានាមនៅចុចកូនណាតើពាក្យអសអ្នកពាក្យជាអីដែរបាទដឹងគុណណាប៉កែអសគាត់ណាក់ពាក្យជានាមណែបាទអវ័យដែលយើងទៅសេណាអវ័យនឹងនាមមួយណែតោះកិច្ចការបានន័យថាម៉េចគុណគ្រូបញ្យល់ការអីគុណការដែលត្រូវធ្វើអំពើដែលត្រូវធ្វើណឹងគុណណាសេចក្តីខ្លីមកអំពើឬក៏ការងារត្រូវធ្វើណាអំពើតែត្រូវធ្វើនៅកូនណាមិនដឹងជាចាំប្រមាណទេកូនព្រោះតាមការគ្រូចាំណាអោះព្រោះសូមអធិស្ឋានផងអញ្ចឹងអំពើដែលត្រូវធ្វើឬក៏កិច្ចការឬក៏ការងារដែលត្រូវធ្វើដែលយើងលវជាប់ខ្លួនណាបង្ហើយកិច្ចការសិនចាំដើរលេងនៅកូនណាគេជឿនិយាយអញ្ចឹងណាអញ្ចឹងអំពើដែលត្រូវ
ធ្វើបើយើងទុកចោលវាបង្កើតបញ្ហាហ្នឹងណាចាំឃើញហើយចាំសម្រាប់ហើយចុះអក្សរស្អីគេអក្សរនេះយើងរៀននឹងកកោកមិនដឹងស្អីខ្លះទេសុទ្ធតែអក្សរសាលារៀនលេខអក្សរបញ្យល់ពាក្យអក្សរបានន័យថានេះអានឹងគេហៅអីគេយើងមិនហៅអក្សរមែនទេអក្សរអេហ្នឹងយើងមិនហៅអក្សរដែរប៉ុន្តែសអេអក្សរអីហ្នឹងគេហៅអក្សរអីហ្នឹងសអេអក្សរអីហ្នឹងសកសូមគេហៅសញ្ញាអញ្ចឹងណាអញ្ចឹងអក្សរគឺជាស្នាមស្នាមអីគុណស្នាមអីគេស្នាមគំនូសស្អីគេគំនូសហ្នឹងគេគូសហ្នឹងគូសតាមរបៀបគេគូសមិនចេញអក្សរអីអញ្ចឹងណាស្នាមគំនូសផ្សេងផ្សេងសម្រាប់ធ្វើអីគុណយកមកធ្វើអីអក្សរយកមកធ្វើអីយកមកកត់អីបាទសម្រាប់កត់ត្រាណាសម្រាប់កត់ត្រាណាគុណសរសេរអញ្ចឹងមកអត់តមកខាងបញ្យល់ពីអីតទៅខាងមេពីអីតមកខាងបញ្យល់ពីស្នាមគំនូសផ្សេងផ្សេងសម្រាប់កត់ត្រានឹងវាអត់ច្បាស់នេះក៏កត់តោះទី2អាណាគុណយល់ហើយគូអត់សរសេរទេណាទី2ស្អីគេបាទបដិសាគុណតោះទី2ស្អីគេបដិសាអីគេថាឡើងវិញអាស្អីគេផ្ទុយនឹងចេះចេះផ្ទុយនឹងមិនមែនផ្ទុយនឹងចេះយើងថាយ៉ាងមិនត្រូវកូនបច្ច្រាស់បណ្ដោយបាទបើយើងអត់ចេះគេថាយើងល្មមហ្មងបាទល្ងងគាត់ល្ងងគាត់ចេះណាកូនណាខាន់បតក1អញ្ចឹងចេះផ្ទុយនឹងល្ងងហោទី2តាមពិតល្ងងចេះស្អីហើយលោកគ្រូស្អីនាំមកយឺតទៅអីទេទី3ទី3គេអាយធ្វើអីកូនទី3វេវៈចនៈសាបអីវេវៈចនៈសាបស្អីគេគុនអាបតគុនដឹងអត់គុនណាដឹងស្អីគេបតហ្នឹងអស់ស្គាល់បតអត់បាទស្អីគេបតហ្នឹងអស់លោកគ្រូសួរសាថ្មីវេវិជ្ជាសាបថ្ងៃហ្នឹងថ្ងៃមុនគេហៅអីគេពាក្យមួយទៀតគេហៅថាយើងហប់តិចលោកគូសុំនៅឆ្ងាយដោះហ្នឹងណានៅឆ្ងាយនេះនេះលោកគូសួរឡើងលើព្រោះកូនដូចអត់សូវយល់ស្អីគេវេវិជ្ជាសាស្ត្រគេធ្វើពាក្យបាលីពាក្យខ្មែរបានន័យថាម៉េចវេវិជ្ជាសាស្ត្រហ្នឹងគួរអត់សួរនេះហេគូសួរលើបាទពាក្យណៃដូចណោះឲ្យវាយល់ថាដូចអាហ្នឹងអញ្ចឹងស្អីគេដូចពាក្យបត់កូនបាទសិតតែប៉ុណ្្នឹងក៏បានកូនណាកូនតែប៉ុណ្្នឹងទេគេអត់សួរកូនប្រុសកូនស្រីទេគេសួរតែកូនណាបត្រាហ្នឹងកូនប្រុសបើសិនគេសួរណានេះគេសួរតើបើទេគេសួរតើបត្រាដូចពីអីកូនប្រុសអាហ្នឹងបាននិយាយដល់កូនណាបាទហោទី4ណាកូនសេតាំងលំដាប់ចឹងឲ្យលេខរៀងកូនណាលោកគ្រូបញ្ជូនម្ដងទៀតកូនណាសរសេរអញ្ចឹងហោទី4ស្អីគេទី4គេឲ្យរោសតិសាសាបស្អីគេសតិសាសាបកូន
ស្អីគេសាក់ទីសាសាពីអីគេអាម៉េចអានេះពីណៃដូចហ្នឹងពីអីគេមានតែដូចគ្នាអញ្ចឹងណាពួកដាក់ឲ្យតែ2ទេយើងទៅសេណាមាន3សួរសាថ្មីស្អីគេទៅសាក់ទីសាប់អ្នកខ្លះអានសាក់ទឹះហើយសាក់ទៀតលើខសសាក់ទីសាក់សាប់អីគេជាអានេះក៏សូដូចដែរឆ្មាមានធំមានតូចប៉ុន្តែយំស្រៀងតែគ្នាអានេះសូគេគេណាគេគេចឹងសូដូចតែគ្នាគ្រាន់តែសេខុសនេះអានោះមកយើងត្រូវរៀនឲ្យដឹងរៀនឲ្យចំចំណាំបាទលោកគ្រូអត់បង្ហាញច្រើនទេគ្រូសង្ខេបអញ្ចឹងគេនេះដាក់ពាក្យជាអីដឹងអត់នេះដាក់ពាក្យជាអីនេះបាទគេដាក់ពាក្យជាសពអីគេសពពនាមបាទបានន័យថាពាក្យហៅចំពោះអ្នកដតីមិនចេញចំឈ្មោះណាគេដាក់ពាក្យជាអីមិញណោះភ្លេចតែមួយផ្លែតមិញហ្នឹងយើងរឹងម្ដងហើយសពនាមគេអសរកាត់ក៏ណាចឹងសពនាមហ្នឹងគឺជំនួសឲ្យនាមយើងអត់ហៅឈ្មោះទេយើងដាក់ពាក្យហ្នឹងហ្មងដូចលោកគ្រូនិយាយពាក្យខ្ញុំចឹងខ្ញុំជំនួសឲ្យឈ្មោះលោកគ្រូឈ្មោះអីអ្នកហ្នឹងឈ្មោះអីលោកគ្រូលៀបឈ្មោះអីចឹងមែនណាចឹងអាខ្ញុំគឺជំនួសឲ្យឈ្មោះហើយតារាអាយុប្រហែលឬក៏តារាអាយុប្រហែលឃើញទេចឹងអាពាក្យឯងហ្នឹងជំនួសឲ្យឈ្មោះហើយគេក៏ចឹងដែរសពនាមជំនួសឲ្យនាមណាតោះចឹងពាក្យសម្រាប់ជំនួសឲ្យអ្នកដែលយើងនិយាយណាពាក្យសម្រាប់ជំនួសឲ្យអ្នកដែលយើងនេះនិយាយដើមនិយាយដើមបាទលោកគ្រូសេកាត់កាត់ចឹងចោះចឹងគេជាសពនាមអានេះថាជំនួសអ្នកដែលយើងនិយាយដើមមិនបញ្ចេញឈ្មោះឧទាហរណ៍ឲ្យឧទាហរណ៍បានឧទាហរណ៍ថាគេមិនព្រមស្ដាប់ខ្ញុំមែនទេបើចង់ដឹងទៅសួរគេទៅមិនដឹងថាគេពីណាគេមែនទេអត់បានបញ្ចេញឈ្មោះបើយើងចង់ដឹងយើងសួរឈ្មោះគេទៅចឹងគេហ្នឹងគឺនិយាយដល់អ្នកដែលយើងនិយាយដើមនិយាយដើមគឺនិយាយពីគេហ្នឹងណានិយាយពីរឿងគេមិនបញ្ចេញឈ្មោះគ្មានពីណាគេប្រាប់ខ្ញុំផងនឹងពីណាគេនឹងពីណាណាបើចង់ដឹងទៅសួរគេទៅណាសួរគេហ្នឹងគឺជាអ្នកដែលយើងនិយាយតែអត់ចេញអត់បញ្ចេញឈ្មោះចុះគេនេះមកនេះធ្វើម៉េចបាទគេហ្នឹងបានន័យថាលោកគ្រូចុះមកក្រោមមើលលោកគ្រូយ៉ាប់មែនបាទគេហ្នឹងបានន័យថាដំណែលលោកគ្រូសរសេរតែប៉ុណ្្នឹងចុះណាគេហ្នឹងបានន័យថាដំណែលស្អីគេដំណែលហ្នឹងអត់យល់ពាក្យគេអត់យល់ពាក្យដំណែលដំណែលមកពាក្យដែលរបស់ដែលបន្តទុកឲ្យណាគេហ្នឹងគឺជានាមបានន័យថាដំណែលស្អីគេដំណែលរបស់ដដែលរបស់ដដែលរបស់ដែលបន្តទុកឲ្យដឹងហើយណាដីហ្នឹងរបស់ម៉ែឪយើងឥឡូវគាត់ទុកដីហ្នឹងឲ្យយើងណានៅដីហ្នឹងបើគាត់មិនទុកឲ្យយើងនៅណាចឹងដីហ្នឹងគេហៅថាជាគេជាដីគេជាដីដំណែដែលគាត់របស់ដីដែលគាត់ធ្លាប់នៅដែលគាត់ធ្លាប់
នៅអាតតែនឹងជីដំណែនឲ្យយើងនោះណាខែរស់នៅបនបន្តតើអានមើលគុនគេបាទដំណែឬក៏សម្បាច់ពីដូនតាលោកគូបន្ថែមមកមកទៀតអញ្ចឹងដំណែពីដូនតាពីដូនតាណាដំណែពីដូនតាពីយាយពីតាពីប៉ាពីម៉ាក់ពីពុកពីម៉ែណាតោះឡើងអញ្ចឹងលោកគូឲ្យពេល2 3នាទីទៀតកត់ត្រាតោះបន្តទៀតគាត់ណាបាទវគ្គទី1គាត់កត់ត្រាខ្លីៗខ្លួនឯងផងដើម្បីធ្វើលំហាត់តោះគាត់អានទាំងអស់គ្នារោគពាកជួន2ក្នុងមេសោតបាទដែលជួនអានតើកូនសាលាជួននឹងអសជួននឹងអញ្ចឹងពាក្យជួនគឺសំដៅមែនតើទៅគឺសំលេងតែមួយឯងគេហៅថាព្យាងដែលប្រើស្រៈដូចគ្នាឬក៏ស្រៈប្រកបនឹងជួយគ្នាដូចគ្នាទៅវាជួនណាជួនណាឧទាហរណ៍យើងយើងគ្រូពាក្យអៅពណ៌រៀងខៀវណាកូនខ្លះពាក្យអៅពណ៌រៀងខៀវដែរជួបគ្នាវិញពាក្យអៅដូចគ្នាណាអានឹងខែជួនណាយើងទៅផ្សារជួបគ្នាបាទឬក៏លោកគ្រូស្លៀកខោខ្លីកូនស្លៀកខោខ្លីដែរឧទាហរណ៍ណាអានឹងខែជួនគ្នាគឺមានកន្លែងដែរដូចគ្នាជួងកាគ្រូអៅខៀវចឹងខោខ្មៅវែងចឹងឯងខ្លួនឯងអៅខៀវវែងដែរខោវែងដែរអានជួនទាំងអស់ណាជួនទាំងអៅជួនទាំងខោចឹងពាក្យចឹងដែរសាលាជួននឹងអីវគ្គទី1វគ្គទី1ស្គាល់វគ្គទី1ដែរគឺខណ្ឌទី1ខណ្ឌទី1អូនបាទវគ្គទី1គឺខណ្ឌទី1មានអីធ្វើប្រហែលគ្រូប្រាប់ឲ្យថាមកខណ្ឌគឺ1មួយខណ្ឌគឺ1វគ្គចឹងសាលានេះចឹងមើលតែខាងចុងគេទេមានសាអាសុមិនមែនសុអ៊ីណាមែនសាលីទេសាសាឡាអញ្ចឹងជួននឹងអីមកមើលមកទាំងអស់ហ្នឹងជួនកន្លែងណាមកឃើញណាអាណាដែលមានសាអាដូចគ្នាហ៎សាឡាជួននឹងសាឡាបាទល្អណាស់កន្លែងសានេះសឹកសានិយាយតែកន្លែងសាទេហ្នឹងនិយាយតែកន្លែងសាអានេះនិយាយតែកន្លែងឡាកណ្ដាជួននេះធ្វើឲ្យពីរស់ដំអញ្ចឹងណាមានកន្លែងស្អាតទៀតអត់ជួនហ្នឹងអស់ហើយគាត់ណាបាទអញ្ចឹងគុណសរសេរមកណាសិក្សាអឺសាលាជួននឹងសឹកសាកត់ចំណាំទុកគាត់ណាហើយចុះអក្សរអក្សរអជួនសអអអានេះអអអានឹងវគ្គទី1ដែរអក្សរគុណកន្លែងណាអក្សរវគ្គទី1ណាអក្សរនេះអក្សរហ៎អក្សរអានេះមានសអដែរអានមើលគាត់អានតមកបាទល្អមានអអអញ្ចឹងស្អីទៀតអស់នៅអានៅនៅបន្តបន្តមានសអដែរអញ្ចឹងល្អបន្តអស់ហើយណាជួនហ្នឹងយើងទេវគ្គទី1មានត្រីអទេមើលមានទេអានោះគាត់ឲ្យមើលខុសវគ្គអត់ត្រូវណាអញ្ចឹងគេសួរទៅវគ្គសិនទេអញ្ចឹងអសបាទជួនហ្នឹងល្អ
ជួននឹងបន្តឬក៏ជួននឹងបន្តជួននឹងល្អអញ្ចឹងកូនទៅសេមកមិញស្អីខ្លះជួននឹងអីជួននឹងបន្តបន្តគូសេមួយទៀតជួននឹងអីជួនពីរមែនទេជួននឹងល្អណាបងណាចាប់ហើយណាហីមើលជើងអគ្រូតោះថាមើលសាលាសិក្សាជួននឹងជួននឹងប្រឹងបងណាល្អបាទអរគុណអូល្អណាស់កំពុងរៀនគូគំនូរបងណាជាងក៏ដឹងហើយណាកុំភ្លេចសរសេរថែមចូលសៀវភៅបងយើងអាចហាត់ធ្វើនឹងសៀវភៅពុំក៏បានខ្មៅដៃស្រួលលោកហើយចម្លងមកយូរតាគេឲ្យគោស្រង់ពាក្យជានាមឲ្យបាន5ពាក្យពីក្នុងមេសូខាងលើចុងពុនសេលំហាត់ទី6មកដាក់ស្រង់ពាក្យនាមក៏នាមហ្នឹងណាស្អីគេនាមនាមជាអ្វីយើងនឹងឯមុនអូនាមជាមនុស្សបាទមាននាមក្រុមពាក្យមនុស្សសត្វបាទនៅមួយទៀតវត្ថុរូបជាតិនឹងទីកន្លែងនាមមនុស្សនាមសត្វនាមវត្ថុនាមរូបជាតិនឹងនាមទីកន្លែងអញ្ចឹងនាមគឺជាពាក្យហៅអស់ហ្នឹងណានាមជាពាក្យសម្រាប់សំដែងឬក៏ជាពាក្យប្រាប់អំពីឈ្មោះមនុស្សសត្វរូបជាតិវត្ថុនឹងទីកន្លែងតោះបាទកូនតំបងគេគឺពាក្យកូនកូននឹងស្អីមនុស្សហើយក៏វត្ថុក៏សត្វបាទមនុស្សមិននាមតោះមានទៀតអត់បាទសារាទីកងឡៃមាននេះអត់នេះលេខអសអាហ្នឹងក៏នាមដែរអ្វីដែលយើងសរសេរណាមែនទេស្នាមដែលយើងឃើញហ្នឹងក៏នាមដែរតោះទីណាទីហ្នឹងគឺនិយាយតែមួយមួយណានិយាយតែមួយមួយទៀតមានទេអត់មានណាតែ5ឯងនាមវត្ថុឲ្យយើងរៀនណាយើងអត់ទាន់ដល់ច្រើនទេបើមិនមនុស្សសត្វវត្ថុបើអត់មានកន្លែងហ្នឹងគឺមិនមែននាមហើយមានអត់នេះផ្ទះណែលណាណែលទេបាន1 2 3 4នេះអាមនុស្សនាមមនុស្សរយលឹះ5ក៏បានដែរនេះកម្លាំងកម្លាំងក៏នាមដែរបាទភាពខ្លាំងរបស់យើងហ៎ហ៎នេះបុតមនុស្សមិនកូនណាសរសេរចូលមកកូនណាបាទចឹងគាត់ដឹងហើយគាត់គ្រាន់ហាត់សរសេរដឹងហើយតើហាត់សរសេរទៅផ្ទះវិញលោកគ្រូបានតែប្រាប់ប៉ុណ្្នឹងទេណាពេលវេលាយើងមានតិចអញ្ចឹងកូនសរសេរនេះលំហាត់នេះគាត់ដាក់ចំឡាយមិនចឹងហ៎ហើយពេញមកអានេះពេញក្នុងសុភើបានក៏មិនពេញក្នុងសុភើទៅទៅពូមកប្រើខ្មៅដៃគាត់ណាងាយលុបពូពេលវេលាអានេះទី6ដាក់ចំឡាយមកស្រង់ពាក្យជានាមមកដកឃ្លាមកស្អីមិញមានបត់មានកូនមានម៉ាក់ប៉ាមានតាឡាហើយខាន់ហាត់សរសេរបើអត់ដឹងចម្លើយកូនកាត់ចំនួនគូវាដែរអញ្ចឹងគូយល់ហើយកូនយល់ហើយកូនសរសេរទី7តើអានទាំងអស់គ្នាឡើយ1ត្រឹមត្រូវដែលជាអត្ថន័យរបស់មេសូតខាងលើបាទម្ដងទៀតព្រោះភាគច្រើនគាត់អត់ចេះធ្វើលំហាត់ដោយសារអត់ចេះអានអាមេរៀននឹងអាសំទុះអត់ចេះអានអាប្រធានហ្នឹងបំរាប់របស់គេឲ្យធ្វើអីថាម៉េចណាចូលគូសញ្ញាត្រូវញៀងគ្រីសហ្នឹងប៉ុន្តែត្រូវបាទញៀងគូចំឡើយ1
ត្រឹមត្រូវដែលជាអដ្ឋន័យរបស់មេសូខាងលើតើអានបាទទី1ចាប់ហើយអ្ហ៎បាទអរគុណតាអញ្ចឹងគាត់អាចរកចម្លើយឃើញណាអាចគិតថាគូមួយណាបាទប្រអប់ក្រោមគេបងបងអស់គាត់ណាគឺនៅផ្ទះកូនត្រូវខំរៀនតាក់ទងនឹងមេរៀនណាអាកិច្ចការនៅផ្ទះអញ្ចឹងនិយាយពីនៅផ្ទះហើយខំរៀនបន្ថែមនេះនេះឆ្លើយសំណួរក៏បានដែរអាគេសួរតើកូននៅផ្ទះធ្វើអ្វីខ្លះអ្ហ៎នឹងចម្លើយនឹងទៅសេតាំងនោះត្រូវល្អហ្មងអញ្ចឹងនៅផ្ទះកូនត្រូវខំរៀនបានថែមនឹងជួយកិច្ចការទៀតដូចគូបញ្យល់ឆ្លោយតាមនឹងស្អាតហ្មងគេស្អីឲ្យយើងមើលហើយឃើញហ៎អានេះក៏ត្រូវដែរប៉ុន្តែត្រូវម្ពាត់ត្រូវមើលទួទួយើងមើលមើលទៅមែនណាប៉ុន្តែមេរៀនយើងអត់និយាយទេមែនណាអញ្ចឹងវាខុសពីមេរៀននៅផ្ទះជួយធ្វើស្រែចម្ការអាយើងកូនក្មេងធ្វើស្រែវាពិបាកដែរប៉ុន្តែជួយណាជួយចម្ការជួយលើកអីវ៉ាន់នេះទីទួចហ្នឹងណាតែថាមេរៀនយើងអត់បាននិយាយទេអញ្ចឹងវាអត់ត្រូវទៅនឹងមេរៀនបាទនៅផ្ទះកូននំឲ្យលេងសុបាយលេងបានអត់បានគាត់ថាលេងឲ្យចង់ថាបន្ទាប់ពីការងារធ្វើការងាររួចរៀនរួចឬក៏ជួយគេការងាររួចអញ្ចឹងវាអត់ត្រូវអីគេវាអត់ត្រូវទៅតាមមេរៀនមានតែមួយទេកូនណាអញ្ចឹងគូសគ្រឹះអាហ្នឹងមកកូនទៅសេអាហ្នឹងមកហើយកូនឆ្លើយតែត្រូវមកណាទៅសេតែអត់ត្រូវណោះបាទកុំឲ្យវាយូរពេកណាតន់ណាកូនតន់ដែរលោកគ្រូឲ្យធ្វើអីមិញពេលយើងទៅសេយើងទៅសេតែអត្រូវកូនណាបាទប្រអប់វិញមួយធ្វើតែប្រអប់ចុងក្រោយមកហើយនឹងអាប្រធានវាតោះឥឡូវយើងមកដល់សំណេរលោកគ្រូអត់បាននាំកូនហាត់ទៅសេទេជំនួសឲ្យវិញការហាត់អានណាចាំពេលលោកគ្រូជាពិសេសហៅទៅសេតាមអានដាក់បន្ទុកអានោះមកគ្រូនាំសេតែម្ដងភាសាពេលវេលាយើងមានតិចអញ្ចឹងឲ្យយើងប៉ិនអានណាឲ្យយើងប៉ិនអានតោះកូនទាំងអស់គ្នាងើបឈរឡើងហាត់អានទាំងអស់គ្នាហាត់អានឡើងវិញណាចាប់ដើមអានសូត្រលោកគ្រូជឿឬអ្នកផ្សេងនៅឲ្យស្ងៀម1 2 3បាទយុផុនខាងក្រោយគេឆានុន
បាទធារាតោះសូត្រឡើងវិញ1 2 3បន្តរូតរៀងជួយកិញការផ្ទៀងឥឡូវយើងសាកឆ្លើយផ្ទាល់មុនណាអត់បានទៅសេសាថ្មីគាត់ណាបាទឲ្យគាត់ឆ្លើយចេញគាត់អាចសេបានតើអានសំណួរកូនរៀនអ្វីខ្លះដើម3ខ្លាយជាកូនល្អកូនត្រូវធ្វើដូចម្ដេចបាទលើអត់សូវលឺគាត់ណាតា3អត្ថបទមេសូតនេះនិយាយអំពីអ្វីតោះសាកឆ្លើយរៀនអីបាទត្រូវខាងចុងគេណាកូនត្រូវចាំមេសូតរបស់កូនអញ្ចឹងកូនទៅសាលាកូនរៀនលេខអក្សរខណ្ឌតោះទី2ដើម3កូនល្អអើពុកម្ដាយបាទតាមលោកគ្រូប្រាប់តាមមេរៀនណាមេរៀនគេថាម៉េចពេលមកដល់ផ្ទះខំរៀនបន្តហើយនឹងអីគេនឹងជួយកិច្ចការផ្ទះឲ្យពុកម្ដាយបាទដូចអាយើងមើលខាងមិញគ្រូប្រាប់មិញហ៎កន្លែងហ្នឹងឯណាគឺខំរៀនបន្តនឹងជួយឯកាទីស្ដាប់ដំបូលមានឪពុកម្ដាយថែមផងណាដាប់អីគេដំបូលមានឪពុកម្ដាយអប់រំកូនជួយប៉ាកូនមើលប្អូនកូនត្រូវចេះជួយគ្នាកូនកុំឈ្លោះនេះអាហ្នឹងហើយដំបូលមានណាខឹងអីពិចារណាសិនតោះទី3ស្អីថាអថាបតមេសូនេះថាតាមគេណាកូនមកនិយាយពីអីកូនចំណងជើងយើងហ៎នេះនិយាយអំពីការបាទការចេះជួយកិច្ចការទេប៉ុណ្ណេះមិញចំណងជើងយើងមិនថាអញ្ចឹងអញ្ចឹងចម្លើយយើងក៏តាក់តោងនឹងហ្នឹងដែរអញ្ចឹងអត្ថបទមេសូតនេះនិយាយអំពីស្អីមិញអីគេការចេះជួយការចេះធ្វើកិច្ចការទេយើងខ្លះគេកាប់ទេវាខ្លីគេកាប់ទាំងលឿនម៉េចគឺជួយការចេះជួយចេះហ្នឹងធ្វើកិច្ចការផ្ទះតោះទៅមុខណាទាំងគូខ្ជិលខាថៃក្រោយតោះឥឡូវយើងចូលមកលំហាត់តដែរលំហាត់នេះគឺពង្រឹងឲ្យយើងគិតបើយើងអត់ចំណាំទេទៅមើលការរៀនពាក្យឡើងវិញអញ្ចឹងវាតកតងនឹងការរៀនពាក្យតោះ
ពន្យោពាក្យដំបូនមានបបតោះអីគេដំបូនមានគុនដំបូនស្រាប់ហើយណាបាទលំហាត់គេឲ្យយើងធ្វើពន្យោពាក្យបើយើងឆ្លើយគុនសរសេរដាក់ចំឡោយមកគុនសរសេរសារថ្មីគុនស្គាល់ពន្យោពាក្យទេគុនពន្យោពាក្យបានន័យថាម៉េចគេឲ្យយើងប្រាប់ន័យរបស់វាមិនអញ្ចឹងហីឲ្យយើងយល់ន័យរបស់ពាក្យហ៎ហើយថ្នាក់ពាក្យវាដែរមិនអញ្ចឹងគុនហីអាយ៉ាច្រឡំបញ្យល់ន័យបញ្យោពាក្យបាទលោកគ្រូធ្វើការសេះឡើងវិញដែរគុនណាលោកគ្រូនេះអត់ដូចអត់មានប្រឹងអីផងតែអញ្ចឹងបាទដំបូងមានថ្នាក់ពាក្យជាអីយើងរៀនហើយហ៎បាទបើអត់ចាំយើងមិនមើលអីគេមើលកន្លែងណាបាទការរៀនពាក្យបាទដំបូងមានថ្នាក់ពាក្យជាមានអាន័យថាអោវត្តបាទអញ្ចឹងដំបូងមានមានន័យថាការអប់រំការប្រដៅគាត់ណាដំបូងមានណាអោអោវត្តការណែនំហើយចុះបវបានន័យថាម៉េចបើសេបន្ថែមសេឡើងវិញឃើញខ្ញុំអត់ចាំទេអញ្ចឹងបានគេសួរឡើងវិញហ្នឹងណាប្របៃឆ្លាប្របៃអីចឹងទៅអញ្ចឹងម្ដងទៀតបវបានន័យថាថ្នាក់ពាក្យជាគុណនាមបានន័យថាប្រសើរលើលប់បាទមួយទៀតថ្លៃថ្លាណោះអញ្ចឹងកូនចេះនៅនៅទីមួយកូនមិនទាន់ចេះរកចម្លើយផងកូនមិនទាន់ចេះតែមើលសភៅផងហើយឆ្លើយប្រាប់លោកគ្រូអានប្រាប់លោកគ្រូវិញទី2អញ្ចឹងហើយកូនត្រូវធ្វើម៉េចកាលណាកូនឆ្លើយអត់ចេះកូនត្រូវធ្វើម៉េចបាទគឺត្រូវមើលសភៅសរសេរឡើងវិញអ្វីដែលគេឲ្យគុនធ្វើហ្នឹងណាមិនមែនគ្រាន់ឆ្លើយចប់ទេគុនណាបានលោកគ្រូគាត់នាំគុនធ្វើការឆ្លើយសិនទេសរសេរបន្ថែមផងទី2ទី2គេឲ្យធ្វើអីគុនតាទី2គេឲ្យធ្វើអីគុនបាទគេឲ្យយើងចេះរកបែបស័ព្ទនឹងពាក្យអីសុកសានសុកសានទុយនឹងអីទុកព្រួយណាបាទវាអត់សុកទេវាមានទុកវាផ្ទុយគ្នាវាច្រាស់គ្នាចុះស្មោះទុយនឹងអីបាទអរគុណស្មោះទុយនឹងបាទតោះយើងចូលលំហាត់ទី3ណាលោកគុណនាំគិតបន្តបន្តសិនទៅវិញបានសរសេរកើតចំណាយពេលសរសេរផងទី3សាក់អឺសំទុះអីគេចៃរកអីបាទគឺពាក្យដែលណៃដូចនឹងពាក្យរូតរះស្អីខ្លះកូនរូតរះគូប្រាប់ឲ្យថាបើអត់ចាំមើលសិភៅឡើងវិញវិនីវិនីគ្មានថ្មីរស់រន់រហ័សរហួនបាទអរគុណមើលឡើងវិញអានឡើងវិញប្រាប់លោកគ្រូបើថាមើលអត់នេះភ្លេចមើលត្មងទៅក៏បានតែខ្លះមើលហិចចាំថាឡើងវិញទី4កាយធ្វើអីកូនគេឲ្យរកពាក្យគេឲ្យរកអីសាទីសាសាពាក្យសូហាតោះតែចាំសូដូចដូចនឹងពាក្យគេលោកគ្រូប្រាប់ប៉ុន្មានមិញលោកគ្រូប្រាប់2មកគុណទឹកឃើញដល់3គុណសេ3គុណរកឃើញក្នុងសភៅអញ្ចឹងគេទី1កោអេគេទី2កអេនឹងរើកោអេបានន័យថាម៉េចជាសាប់អីសាប់អីគុណសាប់អីសព្វនាម
ពាក្យអីគេពាក្យអីមិញគាត់ពាក្យសម្រាប់ជំនួសបាទជំនួសអីគេអ្នកដែលយើងនិយាយដើមមិនបញ្ចេញមួបាទចុះកអីគេនឹងរកអានេះថាម៉េចជានាមអានេះថាបាទដំណែលពីដូនតារបស់ដែលដែលបស់ដែលបន្សល់ពីដូនតាតែគាត់មានពីមុនឥឡូវយើងមានដែរអញ្ចឹងណាអស់ហើយគាត់ណាប៉ណ្ដឹងចុះអាចថែមមួយទៀតកអីគេនឹងរកជាងតសរិទ្ធទនគិតអានោះមកន័យថាឈ្មោះគេឈ្មោះល្បីល្បាញអីចឹងទៅតោះលំហាត់ខយីជ្រុលតោះគាត់អាននរអ្នកគ្នាបាទពាក្យអីខ្លះប្រើបវដើជួយស្មោះសទាប្រសើរដងទៀតពាក្យប្រើបវដើជួយស្មោះសទាប្រសើរតាអញ្ចឹងយើងប្រកាសជាមានចំណេះដឹងអាខ្លះៗហើយណាសូត្រ7យកណាបើអត់ចេញចាំគ្រូប្រាប់តោះតាមមើលគុនគុនឯងបាទពេញពាក្យតាតោះទៀតបាទត្រូវហើយពាក្យប្រើទៀតកំឡាំងទំគិតបាទដាត្រៃគាត់ទៀតបាទត្រូវជួយបាទមិនសួតស្រួលទេថាទៅវានៅចុងចុងមាត់ទៅប្រចាំយកមកបវបន្តសាសោកសានបាទនឹងពុកម៉ែត្រៃអគ្រូក៏ត្រៃអទៅឲ្យតកូនចេះពោះបាត់ទីកើគុនអានទីកើមកគុនខាងក្រោមឲ្យបានត្រឹមត្រូវបើមានពេលច្រើនគ្រូឲ្យឡើងទៅសេតែពេលវេលាចង់អស់ហើយតោះអញ្ចឹងគុនប្រាប់លោកគ្រូមកគ្រូសួរវិញគ្រូសួរមើលកាកតាគុនឃើញរូបហើយកូនទៅសេថាម៉េចឲ្យបានរបស់មួយតាក់ទងនឹងរូបកុមារីយ៉ាងម៉េចយ៉ាងម៉េចកូនយ៉ាងម៉េចបាទបាទបោណាបោអាវបោតនិយាយខុសសេខុសអ្ហាបោទីតាមពិតទៅមិនមែនបោផ្ទះទេបោសម្រាមណាយូកាយើងថាអត់តន់ត្រូវទៀតអញ្ចឹងកុមារីបោសំរាមក្រោមផ្ទះណាអញ្ចឹងណាឬក៏កំពុងបោក៏បានដែរអរគុណតោះកូនឈ្មោះអីកូនឈ្មោះអីរាវេឈ្មោះអីកូននឹងគូហៅប្រហែលដងក៏គាត់ឆ្លាក់ចេញដែរអឺតោះផុនមើលកូនមើលរូបហ្នឹងគាត់អត់និយាយជាមួយគូគាត់ចាំឈ្មោះតោះផុនរូបហើយកូនឃើញអសរដាក់ហាំងចុងអញ្ចឹងកូនបង្កើតឲ្យគ្រប់ទៅបង្កើតជាលបាស់កំពុងរៀនអញ្ចឹងពីណាគេកូនថាមើលហើយយូរសេតាមហ្នឹងណា
បាទថាម៉េចកូនថាមើលបាទកុមារីកំពុងសរសេរមេរៀនកំពុងសរសេរអក្សរឬក៏កុមារាកុមារីកំពុងរៀននេះអក្សរនេះកំពុងរៀនណាឬក៏ពួកគេកំពុងរៀនសរសេរតាមនឹងកូនណាអរគុណចូលលំហាត់ទីខលអោះហើយចូលលំហាត់ទីខលហើយតែងលបាអានេះគេឲ្យពាកត្មងអានេះគេឲ្យបន្ថែមឲ្យគប់លបាតោះកូនណាចេះបានមកលោកគ្រូឲ្យលើកដៃម្ដងមិញគ្រូហៅឈ្មោះណាកូននេះពាកនេះគេឲ្យតែងលបានឹងពាកគ្រូសាមួយលបទៅប្រសើរមួយលបទៅខិតខំមួយលបទៅណាកូននេះយកពាកអីមកតែងគ្រួសារខ្ញុំរកស៊ីចិញ្ចឹមខ្ញុំក៏ត្រូវបាទត្រូវល្អអាចថាចេះក៏បានដែរបាទពួកមនុស្សខុសគ្នាសរសេរខុសគ្នាអត់អីទេបាទខ្ញុំស្រឡាញ់គ្រួសារខ្ញុំប៉ណ្ណឹងក៏បានដែរកូនណាតោះមកកូនណាទៀតស្ម័គ្រចិត្តបាទបើចេញយោបល់លោកគ្រូខុសគ្រូជួយប្រាប់មកមិនគេតែងពីគ្រួសារអសល់ពីទៀតមកមកខ្ញុំមកយូរពីគាត់អស់មកអញ្ចឹងគ្រូហៅហ្មងតោះវ៉ារីនចាស់យកពាក្យភាសាមកតែងមកបងគ្រួសារខ្ញុំមានបាទមានជីវភាពប្រសើរជាងជាងមុនណាល្អប្រសើរជាងមុនបាទមានលុយទិញម្ហូបទិញបាយស្រួលពីមុនមានលុយទិញដង្កទេបន្លែរកខ្លួនឯងរកបន្លែបេះទិញស្ទូចត្រីអត់បានឥឡូវមានលុយទិញខ្លួនឯងស្រួលទិញសាច់គោអាំងក៏បានណាអញ្ចឹងបើយកអត់មានលុយទិញទៅម្ហូបអត់បានទេមានទិញសាច់គោអាំងមកវិញណាបានអាហ្នឹងវាបាទតោះខិតខំណាកែកែនឹងលើដៃទីកែវឧទាហរណ៍បាទខ្ញុំគិតខំរៀនសូត្រដោយស្ដាប់គ្រូសរសេរតាមគ្រូប្រាប់អរគុណអញ្ចឹងកុំភ្លេចហាត់សរសេរហូបណាគ្រូអាប់ដាប់ផ្សាយឲ្យកត់មេរៀនកត់ការរៀនពាក្យអញ្ចឹងយើងនេះសរសេរបន្ថែមកិច្ចការផ្ទះរបស់យើងគឺបំពេញអានឹងតែអានឹងក្នុងសភៅយើងមកអរគុណច្រើនអញ្ចឹងកុំភ្លេចទៅផ្ទះវិញយើងជួបគ្នាថ្ងៃក្រោយថ្ងៃច័ន្ទណាកូនណាបាទយើងឈប់ត្រូវថ្ងៃអញ្ចឹងកូនកត់មេរៀនទី19ផងណាកូនណាបាទហើយបើអាចឆ្លើយបានឆ្លើយខ្លះខ្លះមកបាទអរគុណច្រើនជួបគ្នានៅមេរៀនក្រោយ